បាទហ្នឹងហើយសួស្តីបងប្អូនសម្រាប់ពុកម៉ែបងប្អូនត្រូវការឧបលសាប់ឧបលសង់គឺខាងបងប្អូនមានច្រើនមានប្រភេទសាប់ឡានក៏មានប្រភេទបាស5ទឹក3ទឹក4ទឹកអីគឺមានបងប្អូនអាចគណៈក្នុងកំងបានអានេះខ្ញុំមកបង្ហាញនៅប្រភេទឧបលជីបជីប5ទឹកក100បងប្អូន1200វ៉ាត់ហើយក៏មាន PR PR នេះបានថ្មីបងប្អូន5ទឹកក100 1200វ៉ាត់ដូចគ្នានេះបានថ្មីហើយតម្លៃសមរម្យបងប្អូនបងប្អូនយើងត្រូវការឲ្យទាក់ទងបានថ្មីតម្លៃត្រឹមតែ200ស្ដើងទេបងប្អូនហើយក៏មានខ្ជូសោនបងប្អូនខ្ជូសោននេះបានមួយទឹក1500វ៉ាត់បងប្អូនក125មេដែកវា30បងប្អូនខ្ជូសោននេះគឺខ្លាំងមែនទែនបងចឹងសម្រាប់ពួកម៉ែបងប្អូនយើងត្រូវការឧបលអាចចំណងបានត្រូវការភ្លីភ្លីសាប់ភ្លីសង់ក៏មានបងប្អូនក៏មាន Challenger ដល់ស្អាតស្អាតបងប្អូនបានស្អាតបានស្អាតបានស៊ីនតែតម្លៃក៏វារៀងគួរសមដែរបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនត្រូវការបានស្អាតស្អាតឬអាចតំណងកំងខាងបងប្អូនបានហើយក៏មានអានេះ4ទឹក Challenger បងប្អូនក100ហើយក៏មាន4ទឹក BM ស៊េរី BM បងប្អូនអានេះថាវា15 BM 300 4ទឹកក៏75អានេះសម្រាប់ពុកម៉ែបងប្អូនយើងយកទៅធ្វើសង់ស្លេងល្អហើយក៏មាន POYO ប៉ុន្តែអត់មានតែមអានេះហើយបានថ្មីនៅថ្មីមែនតើបងប្អូនប៉ុន្តែមានមួយក្របទេ POYO នេះ4ទឹកក៏100បងប្អូនអានេះស្លេងគឺអេមែនតើនេះអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនយើងត្រូវការអាចទំនាក់ទំនងកំងបានសូមអរគុណ